អ្នកអង្គញាលំហេងថាការបង្កើតសួនកសិឧស្សាហកម្មនិងជំរុញសេដ្ឋកិច្ចកម្ពុជាតាមរយៈការកែច្នៃវត្ថុធាតុដើមទទួលយកថាមពលជាមួយភេសជ្ជៈប៉ូវកម្លាំងគ្រុឌនិងគ្រុឌអាយ តាមរយៈយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី7នេះការបង្កើតសួនកសិឧស្សាហកម្មក៏ឋានក្នុងចំណុចអាទិភាពមួយរបស់រាជរដ្ឋាភិបាលផងដែរឋានក្នុងគោលនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលដោយសារតែកម្ពុជាជាប្រទេសកសិកម្មស្រាប់ហើយដែលកន្លងទៅនេះកម្ពុជាច្រើនតែនាំចេញវត្ថុធាតុដើមទៅទីផ្សារខាងក្រៅនោះ ពេលនេះកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចក្នុងការកែច្នៃជាផលិតផលពាក់កណ្ដាលសម្រេចនិងផលិតផលសម្រេចមុនពេលនាំចេញនៅក្នុងតំបន់សួនកសិឧស្សាហកម្មឋានក្នុងបញ្ជាការទី2របស់រាជរដ្ឋាភិបាលចំណុចនេះដែរមានខ្លឹមសារថាការពង្រឹងប្រសិទ្ធភាពនិងភាពតាក់ទាញនៃតំបន់សេដ្ឋកិច្ចពិសេសរួមបញ្ចូលនៅសួនឧស្សាហកម្មសួនកសិឧស្សាហកម្មនិងតំបន់ពាណិជ្ជកម្មសេរី Free Trade Zone ដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតទៅលើការប្រមូលផ្ដុំនិងការអភិវឌ្ឍបណ្ដាញផលិតកម្មឲ្យដើរតួនាទីសំខាន់ក្នុងការបង្កើនប្រសិទ្ធភាពនិងភាពប្រកួតប្រជែងឧស្សាហកម្មកម្ពុជាការពង្រឹងទាំងអស់គ្នានេះគឺសំដៅបង្កើនភាពតាក់ទាញការវិនិយោគផ្ទាល់ពីបរទេសនិងក្នុងស្រុកលើកកម្ពស់ផលិតកម្មនិងការកែច្នៃសម្រាប់នាំចេញជាពិសេសគាំទ្រដល់ការបង្កើតការងារនិងការលើកស្ទួយជីវភាពប្រជាជននៅទីជនបទ អ្នកជំនាញសេដ្ឋកិច្ចអ្នកអង្គញាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានដឹងថាការបង្កើតសួនកសិឧស្សាហកម្មនេះជាគោលនយោបាយមួយដ៏ល្អប្រសើរសម្រាប់ប្រទេសជាតិព្រោះប្រទេសកម្ពុជាមានវត្ថុធាតុដើមផ្នែកកសិកម្មច្រើនអ្នកអង្គញាបន្តថាកន្លងមកជើងផលិតបានច្រើនតែមិនសូវមានទីផ្សារដូច្នេះបើសិនជាយើងមានសួនកសិឧស្សាហកម្មនេះគឺជំរុញការកែច្នៃដើម្បីបានតម្លៃបន្ថែមជៀសវាងការនាំចេញនៅផលិតផលដែលជាវត្ថុធាតុដើម ទន្ទឹមគ្នានេះការបង្កើតសួនឧស្សាហកម្មតាមបណ្ដាខេត្តនិងធ្វើឲ្យសេដ្ឋកិច្ចនៅខាងនោះលូតលាស់បានលឿនជាពិសេសបង្កើតការងារដល់ប្រជាពលរដ្ឋក្នុងតំបន់ជាមួយគ្នានេះដែរអ្នកអង្គញាបានសំណូមពរឲ្យមានការចូលរួមគាំទ្រកាន់តែច្រើនពីរាជរដ្ឋាភិបាលទៅលើថ្លៃពន្ធអាករផ្សេងៗដោយឡែកសម្រាប់ការតាក់ទាញវិនិយោគិនពីក្រៅស្រុកអ្នកអង្គញាបានគូបញ្ជាក់ថាសំខាន់គឺទីផ្សារក្នុងស្រុកដោយធ្វើយ៉ាងណាពេលដែលគេចូល
đổi khả